Sắp bình nhật nè
Phật can can Phật nhiên Phật Phật Bye.
ហើយនៅពេលនេះយើងក៏ម៉ោងរបស់យើងក៏បានអស់ទៅហើយនៅឡើយវគ្គសំណួរចម្លើយមិនទាន់បានសួរឆ្លើយដល់ឡើយទេប៉ុន្តែបរិជ្ជជនលោកស្រីអាចកត់ជាសំណួរហើយអាចយកមកជូនហើយសូម